Nhiệt
ដោយសេចក្តីគោរពព្រះគ្រីស្ទជាយោជាយោសូមស្វាគមន៍ដល់អ្នកនិមន្តរបស់ព្រះចៅអធិការនិងមនុស្សសូមមានសេចក្តីថាក្នុងប្រយោគរបស់ព្រះគ្រីស្ទនៅក្នុងសម្ដានជាពិសេសយុវជនទីនេះសិនហើយបានមកតាមអំពីវត្តបទុមស្រីកកកែតំឡប់ជាយោលកម្មនិមន្តរឡងវត្តពុទ្ធប្រិយបងស្វាយជាងកែរបស់ផងជាហើយហើយទាំងហើយអង្គសំគណាសូមស្វាគមន៍ដោយសម្ដេចនិមន្តដោយសេចក្តីរីករាយ អបអរសាទរអបអរសាទរយើងខ្ញុំទាំងឡាយសូមអបអរសាទរនៅដំណើរនិមន្តរបស់គណៈមន្ត្រីសង្ឃស្រុកទីកោនយើងបន្តបន្តបានបន្ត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 បន
Aramakan, ini benar-benar lawat, putih-putih suai cinta.
Up all sato, up all sato. You can get away. Some up all sato, the night, the moon. Rapa. The Nakuru Orient. Sub Samanasa, Sasana Satellite. We want to put. Sorry, but. Chum, Kumpi, Sako. ដែលបាននិមន្តនឹងអញ្ជើញមកកាន់នាមមន្តប្រឡងវត្តពុទ្ធិព្រឹកជ្រីវងស្វាយទៀនចាស់រៀងហើយសូមនិមន្តនឹងអញ្ជើញចូលដោយសេចក្តីមេត្រីធៀបរបស់យើងខ្ញុំព្រះអង្គទាំងឡាយ ក្រុមនេះគ្រូដល់ពុទ្ធវាលើដល់សមណត្តជាពេកសិលយុវងយុវតីសិលដែលព្រះអង្គកំពុងវត្តចលាពោធិចលាមានដីបានធ្វើដំណើរជាជុំកាន់នេះទីបន្ទរបស់វត្តពុទ្ធវិបងស្វាយសៀមចាស់របស់ផងចឹងហើយហាត់ហើយអង្គចង់កណារសូមស្វាគមន៍កណារអរិយនិមន្តរបស់លោកគ្រូយុវងយុវតីសមណត្តសិលក្នុងក្រុមដោយសេចក្តីគោរពនិងដោយសេចក្តីរីករាយ ដោយសេចក្តីគោរពនិងដោយសេចក្តីស្និទ្ធស្នាលយ៉ាងជ្រាលជ្រៅ
Nia Wat,
លោកតាវុនព្រៃវែងអប្រៃវណ៍និងសមណាសសាស្ត្រសាស្ត្រសាស្ត្រព្រះអង្គនឹងរួចបានមកស្ដាប់នៅមណ្ឌលប្រឡងវត្តពុទ្ធិព្រឹកគិរវងស្វាយទៀមចានិយើងដូចនេះខ្ញុំប្រការណារាជាគណៈចិត្តតាំងសូមស្វាគមន៍តំណាងតាមមេត្តាយោតំណងមានតួនាទីចន្ទ្រៃជំរុញអ្នកនោះគណៈកម្មការនិងអភិបាលនិវត្តឡាតាវត្តព្រៃវត្តដែលជាវត្តចុងបំផុតចុងក្រោយបានធ្វើដំណើរជាអរការទីមន្តរបស់និវត្តពោធិព្រឹករៀបវងស្វាយសៀមចាស់របស់ផយហើយចៃយោអបអរសាទរដំណើរជាបន្តសេចក្តីសុខនិងសេចក្តីរីករាយយ៉ាងសន្តិយ័តអភិក្រកម្មការព្រៃខូសនាការនៃយើងខ្ញុំ នៅក្នុងការពិនិត្យសំណងអបជាតិការមន្តនៅក្នុងការកម្មការគណៈកម្មការក៏ជួយរួមចំណែកគ្រប់គ្រងកិច្ចការយ៉ាងបន្តសកម្មក្នុងសាធារណរដ្ឋប្រជាធិបតេយ្យប្រទេសកម្ពុជាសូមស្វាគមន៍ដំណើរនិមន្តដោយសេចក្តីរីករាយ Thank you.
Hahaha.